បាទអញ្ចឹងតោះអានេះអត់គេអត់និយាយអីផងដាក់ព្រឹបមកសួរសំណួរយកតែម្ដងអញ្ចឹងណាតើគេថាតើគេត្រូវថែមបន្តតើគេត្រូវបន្ថែមម៉ាស់ស៊ូអានេះពាក្យថាអានេះនេះបានន័យថាម៉េចគឺគ្មានទឹកអានេះបើ hydraté អានឹងមានទឹកមានវត្តមានទឹកចូលរួមណា hydraté ហ៎អានេះនឹងបានស្ងួតសាប៊ូសាប៊ូម្សៅបើគេថាថាសាប៊ូវាជាសាប៊ូម្សៅហ៎អាមួយយើងសាប៊ូទឹកសាប៊ូទឹកវាជាអានេះដែរមិនចឹងហ៎ហើយម្សៅគឺអឺសាប៊ូទឹកគឺ hydraté អានេះបែរស្ងួតណាបាទអញ្ចឹងពីថាអានេះបើថាស្ងួតបាទនឹងម៉ាស់ទឹកប្រមាណក្រាមទៅលើ solution នេះ solution ស៊ូដែលមានកំហាប់15%និងម៉ាស់វាម៉ាស់របស់វា200ក្រាមតើគេថែមស៊ូប្រមាណគេថែមនេះប្រមាណឥឡូវយើងគេសួររករកម៉ាស់ NaOH អានេះនិងម៉ាស់ទឹកបាទអញ្ចឹងពេលនេះយើងដឹងថាម៉ាស់ solution របស់វាទាំងពីរបញ្ចូលគ្នាព្រោះឯអានេះហើយនឹងទឹកដាក់ចូលគ្នាទៅវារលាយចូលគ្នាមិនចឹងហ៎ហើយរលាយយ៉ាងម៉េចគេសួរដាក់គេដាក់អានេះប្រមាណក្រាមអានេះប្រមាណក្រាមដើម្បីបានម៉ាស់នេះហ៎បាទអញ្ចឹងម៉ាស់លបាយឬក៏ម៉ាស់ solution ណាវាស្មើនឹងម៉ាស់សូតបូកឲ្យម៉ាស់ទឹកគឺស្មើនឹង200 200ក្រាមស្របចូលគ្នាអញ្ចឹងគេប្រើអានេះប្រមាណគេប្រើអានេះមកម៉ាស់ទឹកយើងស្រួលរកទេណាឲ្យតែឃើញអានេះមួយមកយើងប្រើវិញម៉ាស់ទឹកហើយអញ្ចឹងយើងបានទីម៉ាស់ទឹកមកអញ្ចឹងយើងបានម៉ាស់ទឹកវាស្មើនឹង200ក្រាមដកឲ្យម៉ាស់ NaO OH អញ្ចឹងរកអានោះមិនឲ្យឃើញរកមិនឃើញទី1យើងមើលមើលគេឲ្យមកមានម៉ាស់និងកំហាប់យល់ទេមានម៉ាស់និងកំហាប់អញ្ចឹងបើថាកាលណាគេរលាយចូលគ្នាគេបាន solution មួយយល់ដូចអំបិលប្រមាណក្រាមទឹកប្រមាណមីលីលីត្រឬក៏ប្រមាណក្រាមដើម្បីដាក់ចាក់ចូលទៅដើម្បីបាន200ក្រាមហ្នឹងហ៎អញ្ចឹងគេសួរយករកមួយមុខមួយមុខមួយមុខបើអញ្ចឹងឥឡូវបើយើងឃើញមួយមុខមួយមុខទៀតយើងអាចរកឃើញអញ្ចឹងដូច្នេះយើងអាចរកម៉ាស់ NaOH ក្នុងកំហាប់15ភាគ100អញ្ចឹងម៉ាស់ក្នុងកំហាប់ស្មើគេរូបមន្តគោលរបស់វា C ភាគរយស្មើនឹងម៉ាស់ A ឬក៏ម៉ាស់អឺគឺ MST ណាម៉ាស់ A ហ្នឹងណាគុណនឹង100ភាគរយលើ M S ឥឡូវយើងទាញអាហ្នឹងចេញស្មើអីហឹមស្មើអី MSA មកជាភាគរយគុណ MS ចែក100 ដល់ទីមិនតអត់ទាន់ C ភាគរយគុណ MS ចែក100 បាទអញ្ចឹងស្មើនឹងភាគរយ NaOH គុណនឹង MS ចែកឲ្យ100ឥឡូវភាគរយវាឲ្យប្រមាណគឺ15គុណនឹង MS ប្រមាណយើងបើកវាមកដល់ភាគរយ NaOH វាស្មើ15ភាគភាគរយហើយនឹងម៉ាស់ MS នេះវាស្មើនឹង205ចឹងទេបាទអញ្ចឹងយើងគុណនឹង200ក្រាមចែកឲ្យ100អញ្ចឹងភាគរយយើងស្រួលចោល02 02អញ្ចឹងស្មើប៉ុន្មាន30ក្រាមអញ្ចឹង30ក្រាមនេះជាម៉ាស់របស់អាណាហ៎បងណា30ក្រាមជាម៉ាស់របស់គេគឺមួយនេះអញ្ចឹងយើងរកម៉ាស់ទឹកឃើញទេបាទអញ្ចឹងយើងបានម៉ាស់ទឹកវាស្មើនឹង200ដកឲ្យ30ក្រាមអញ្ចឹងស្មើនឹង170ក្រាមអញ្ចឹងម៉ាស់ទឹកវាច្រើនជាងម៉ាស់ស៊ូតបើកាលណាម៉ាស់ស៊ូតច្រើនជាងម៉ាស់ទឹកវាអត់រលាយចូលនេះទេអញ្ចឹងទេបាទប៉ុណ្ណឹង។